គឺខ្ញុំស្រឡាញ់ខ្លាំងក្នុងការវិស័យហេតុទឹកនេះព្រោះខ្ញុំស្រឡាញ់តាំងពីក្មេងជាក្តីសម័យរបស់ខ្ញុំហើយក៏ជាក្តីសម័យដ៏ធំរបស់ខ្ញុំដែរតាំងពីក្មេងសម្រាប់ខ្ញុំក្នុងការប្រកួតគឺខ្ញុំសប្បាយចិត្តខ្លាំងមែនទែនឲ្យតែមានការប្រកួតសម្រាប់ខ្ញុំគឺពេលដែលចោះទឹកគឺគិតតែមួយឯងគឺប្រឹងហ្វឹកហាត់ឲ្យបានល្អសម្រាប់នៅបន្ទូលល្អហាត់សម័យក្នុងការកម្ពុជាគឺជាធរៈវេលារបស់ខ្ញុំផ្ទាល់សម្រាប់ក្តីសម័យធំរបស់ខ្ញុំបំផុតក្នុងឆាកជីវិតរបស់ខ្ញុំពេលដែលខ្ញុំចូលវឹកហាត់គឺក្តីសម័យធំរបស់ខ្ញុំបំផុតទោះបីជាខ្ញុំឈប់ហាត់ឬក៏យ៉ាងម៉េចគឺខ្ញុំចង់បានមេដាយមួយនៅក្នុងការប្រកួត SEA Games ប្រទេសយើងគឺជាប្រទេសដែលអាចថានិយាយបានថាដើរក្រោយគេអញ្ចឹងវាអាចនឹងខ្វះបទពិសោធន៍បន្តិចបច្ចេកទេសបន្តិចចាសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំចូលចិត្តកីឡាវាយកូនឃ្លីលើតុខ្លាំងមែនតើខ្ញុំគិតបែបនេះដូចគ្នាបងចាអាចចូលជាចំណាត់ថ្នាក់លំបាកប៉ុន្តែទាមទារនៅអារម្មណ៍របស់យើងដូចគ្នាចាវាតាក់ទងជាមួយនឹងកម្លាំងតាក់ទងនឹងភាពអំណត់តាក់ទងនឹងអារម្មណ៍តាក់ទងនឹងបច្ចេកទេសនិងតាក់ទងនៅបញ្ញារបស់កីឡាករកីឡាការិនីអញ្ចឹងពីមុនដូចខ្ញុំនិយាយចឹងថាការប្រកួតគឺខ្ញុំនៅមានបច្ចេកទេសរបស់ខ្ញុំនៅមានកម្រិតចឹងគឺថាខ្ញុំចាញ់ហើយពេលដែលខ្ញុំចាញ់គឺខ្ញុំចង់ទុករកែតចោលហ្មងគឺខ្ញុំអត់ចង់ប៉ះពេញប៉ុងខ្ញុំលែងចង់ឃើញ我反正带过，我做教练以来这是第3波了。早之前带的是马来西亚队，05年的时候是菲律宾队。我跟这帮有缘，我说。我是从07年开始在广西队做2队主教练，到了10年的时候呢。就做了男队主教练，同年呢就是国家队的那个集训队的教练组，我也跟了2年时间。他们呢基本功都还不错，基本功，但是他们不会比赛，就等于比赛里的这个技战术太单调。训练的结构还有他们训练的这个系统性是比较业余。不是那么专业的，所以他们过来进行专业的训练的时候，每个人都碰到不同的问题，就是身体状况不适应啊，能力不足啊，都有。就计划让他们主要是从体能恢复为主，完了再从技术着手。我是很严格的，真的，我不严格的话，他们不会进步。是跑步20分钟，有氧跑，完了以后各种杠铃还有拉的力量，全部做完了才过来。水上技术练习，造成技术练习，下午是练强度。我说你们要做好这个思想准备，一定是要吃。怎么说？他们就跟我说累死了。我说可以，你现在可以跟我说，下一次说的时候，你在水底下自己说。我说。你要累，你就在水底下喊很累，完了上来接着游。我没有什么取巧的东西，你或者乒乓球打一个擦边球，羽毛球打一个擦网球，那是很巧的事情。但是我们这里没有这个，那秒表在那里，开始就开始，停就停，你游不动那是你的事。所以很实在的这个体能类项目。និយាយទៅពីមុនពេលដែលខ្ញុំមកដំបូងហ្នឹងកម្លាំងខ្ញុំរៀងខ្សោយមែនតែនរយៈពេលដែលខ្ញុំមកហាត់នៅទីនេះវាមានការពិបាកដែរដោយសារតែកម្លាំងយើងនៅរៀងខ្សោយប៉ុន្តែបន្ទាប់ពីខ្ញុំហាត់បានដូចជាមួយអាទិត្យគឺកម្លាំងខ្ញុំអាចអូខេជាមួយគាត់បាន那么经过了1个多月以后，我再测是有进步了，有那么3个做到30个以上了，引体男孩、女孩子原来1个做不上的，现在也做了5、6个、10个都有了。
តងជាមួយនឹងសម្ភារៈគឺខ្ញុំមានឃើញសម្បូរបែបមិនថាសម្ភារៈឬក្របឬក៏មានក្របច្រើនហើយជាមួយនឹងអា quality នៃក្របហ្នឹងគឺទាំងអស់ទៅតែយើងដូចថាងាយស្រួលនឹងសម្របអញ្ចឹងណា像广西这边的这个训练条件呀，相对来说比较方便的，而且在全国来说，软硬件这一块算是比较好的。នៅទីនេះដូចជាកីឡាវាយកូនឃ្លីលតុកគឺជាកីឡាជាតិរបស់ប្រជាជនចិនអញ្ចឹងណាបងចាអញ្ចឹងមនុស្សលេងច្រើនហើយបច្ចេកទេសក៏មានច្រើនហើយសម្រាប់ខ្ញុំមកទីនេះគឺខ្ញុំប្រាប់បងថាអត់អាចមើលថាតើអាយុទេឬក៏កម្ពស់ឬក៏វ័យឬក៏ភេទគឺអត់អាចបានស្មានដឹងថាគាត់ម្នាក់នេះលេងល្អអត់ហ្មងព្រោះពេលខ្លះគឺគាត់ក្មេងទេប៉ុន្តែបច្ចេកទេសគាត់ល្អទឹកចិត្តប្រកួតគាត់ល្អអញ្ចឹងណាបងហើយឬក៏អ្នកពេលខ្លះដូចខ្ញុំទៅក្លឹបអញ្ចឹងខ្ញុំជួបអ៊ំពេលគាត់កាយវិការគាត់ដើរមួយគាត់មានអារម្មណ៍ថាគាត់អត់មានកម្លាំងទេបងប៉ុន្តែពេលដែលគាត់ចូលលេងកីឡាវាយកូនឃ្លីវាយកូនឃ្លីលើតុកនេះគឺគាត់បច្ចេកទេសរបស់គាត់ណាគឺល្អខ្លាំងមែនតើចានិយាយរួមគឺបើសិនជាខ្ញុំឃើញភាគច្រើនតែម្ដងចាសម្រាប់ final សម្រាប់ការប្រកួតយកលេខ1លេខ2គឺមិនថាវិញ្ញាសានារីគឺឬក៏វិញ្ញាសាបុរសទេតែកីឡាការនេះចិនគាត់ទទួលបានជ័យលាភីអញ្ចឹងណាគឺខ្ញុំចូលចិត្តឆិនហ្មងសម្រាប់កីឡាការនេះហើយសម្រាប់កីឡាករគឺខ្ញុំចូលចិត្តបានសិនតើតែតោះជាមួយនឹងបច្ចេកទេសដូចថាគាត់អាចនិយាយបានថាខ្ញុំមើលទៅឃើញវាស្អាតពេលដែលគាត់ប្រកួត他的训练对手就不如我们中国，我们中国可能像世界冠军呀，包括跟世界冠军水平差不多的，可能有20个、30个都有，所以他每天的这个训练的这个强度，他就不一样。你不要反应，你发一个，你看他一过来，你迎着球，迎着球就行，这个这样就够了。迎着球，对。គឺគាត់រកកន្លឹះណាដែលឲ្យយើងសប្បាយចិត្តនឹងទទួលយកដើម្បីឲ្យសមត្ថភាពយើងរត់កើនឡើងលឿនអញ្ចឹងមិនថាឡើយចិត្តសាស្ត្រនៅក្នុងការប្រកួតឬក៏កាយវិការពេលប្រកួតឬក៏កាយវិការពេលដែលយើងធ្វើចលនាឬក៏វឹកហាត់ជាមួយបាល់មិនថាការវឹកហាត់កម្លាំងគឺគាត់មានផ្សេងគ្នានិងប្លែកគ្នា我这边根据每个人的技术特点，给他们定制计划。比如说我们男队，就东南亚运动会啊，我们主抓是男双，所以说我们就是从这方面就有针对性的训练抓手。就加强技战术，发接球、发球的落点，然后呢前3板的这个攻防转换，这个是最容易见效的。ចាខ្ញុំចាប់អារម្មណ៍ទៅលើការវឹកហាត់មែនទែនតកតងជាមួយនឹងបច្ចេកទេសចិត្តសាស្ត្ររបស់គ្រូបង្វឹកដែលគាត់បានផ្ដល់ឲ្យអញ្ចឹងណាបងមានភាពខុសប្លែកគ្នាច្រើននៅពីប្រទេសកម្ពុជាអញ្ចឹងណាអញ្ចឹងគឺវាជាអាចនិយាយបានថាជាសមិទ្ធផលឬជាកាដូដ៏ធំដែលខ្ញុំទទួលបានហើយរយៈពេលដែលខ្លីតែរយៈពេលខ្លីទេប៉ុន្តែគឺយើងឡើងលឿនណាបងយើងដូចថាបច្ចេកទេសយើងក៏មានចិត្តសាស្ត្រទឹកចិត្តយើងនៅវឹកហាត់ទឹកចិត្តប្រកួតរបស់យើងក៏មានសូម្បីតែដូចថាទាំងកាយវិការទាំងចិត្តគំនិតរបស់យើងហើយមួយទៀតនោះគឺយើងមើលទៅគូប្រកួតមុនអញ្ចឹងណាដោយសារតាបានការណែនាំទូមានជាមួយនឹងបានការចែករំលែកពីលោកគ្រូមកអញ្ចឹងបងចា Hey hip Hey follow Hip Tứcពេលដែលខ្ញុំមកដល់នេះភ្លាមអ្វីដែលលោកគ្រូបានបរៀនខ្ញុំក៏ដូចជាគាត់ណែនាំខ្ញុំគឺវាខុសគ្នាទាំងស្រុងពេលដែលខ្ញុំហែពីមុនបច្ចេកទេសគឺវាប្លែកពីមុនដែលខ្ញុំធ្លាប់វឹកហាត់អញ្ចឹងវាអាចនិយាយបានថាអានេះជាបច្ចេកទេសថ្មីមួយដែលខ្ញុំទទួលបានទៀតហើយ
និយាយទៅសម្រាប់បច្ចេកទេសសឹងតែដងខ្លួនខ្ញុំទាំងអស់គឺផ្លាស់ប្ដូរទាំងអស់តាំងពីដៃជើងដងខ្លួនក៏ដូចជាដង្ហើមគឺគាត់ផ្លាស់ប្ដូរទាំងអស់ធម្មតាពេលដែលខ្ញុំហាយពីមុនគឺដង្ហើមខ្ញុំដករៀងយឺតគឺខ្ញុំដករៀងសោបចូលហើយខ្ញុំខ្លុំជាងយឺតប៉ុន្តែសម្រាប់ឥឡូវគឺគាត់បដូរឲ្យខ្ញុំធ្វើដង្ហើមឲ្យលឿនដើម្បីយើងអាចរុញខ្លួនយើងទៅលះអាចដកដង្ហើមលះសម្រាប់មកវឹកហាត់នៅទីនេះធរៈវេលាដែលខ្ញុំបានធ្វើតេស្តលើកដំបូងគេគឺ 30.96 ធរៈវេលាដែលខ្ញុំមកទីនេះបាន15ថ្ងៃហើយលោកគ្រូខ្ញុំបានធ្វើតេស្ត50ម៉ែត្រគឺខ្ញុំហាយធរៈវេលា 30.96 និយាយទៅពេលដែលខ្ញុំនៅប្រទេសខ្មែរខ្ញុំហាយ32គឺខ្ញុំហាយធ្លាក់ដោយសារតែខ្ញុំវឹកហាត់មានការចុះខ្សោយអញ្ចឹងគឺធ្វើឲ្យការវឹកហាត់របស់ខ្ញុំធ្លាក់ដល់32រយៈពេល3-4 ឆ្នាំហើយដែលខ្ញុំធ្លាក់ទៅដល់32វាអត់ចោះមកវិញប៉ុន្តែពេលវេលាដែលខ្ញុំមកនេះបាន15ថ្ងៃគឺខ្ញុំអាចបំបែកធរៈវេលា 32 នឹងមក30វិញបាទអ្នកនរគ្នាសួរខ្ញុំប្រកួតតំណាងឲ្យពេលខ្លះអ្នកនរគ្នាមើលទៅមួយខ្ញុំខ្ញុំហាត់នៅប្រទេសចិនប៉ុន្តែខ្ញុំទៅប្រកួតតំណាងឲ្យប្រទេសខ្មែរហើយនេះកន្លែងខ្ញុំហាត់សម្រាប់ account នេះគឺខ្ញុំលេងរៀងយូរដែរហើយគឺខ្ញុំលេងសម្រាប់ពេលតំណេដែលខ្ញុំឆ្លៀតពេលពីការវឹកហាត់របស់ខ្ញុំតំណេគឺខ្ញុំបានអាសាកាត់វីដេអូពាក់ព័ន្ធជាមួយកីឡាហែលទឹកដើម្បីផ្សព្វផ្សាយទៅលើ TikTok របស់ខ្ញុំពេលដែលខ្ញុំមកដល់ខេត្តនេះដំបូងគឺមានអារម្មណ៍ថាកក់ក្ដៅព្រោះជួបមនុស្សដែលល្អមនុស្សដែលរាក់ទាក់យើងសួរនាំពីយើងគិតពីយើងល្អតាំងអាគារតាំងការស្នាក់នៅតាំងរបៀបរបបរបស់ប្រជាជនរស់នៅគឺមើលឃើញថាដូចថាវាខុសប្លែកព្រោះខ្ញុំធ្លាប់ទៅច្រើនប្រទេសប៉ុន្តែខ្ញុំមើលឃើញថាខុសប្លែកហើយនឹងមានអារម្មណ៍ថាដូចមើលទៅស្រស់ស្រាយហ្មងអញ្ចឹងខ្ញុំមានអារម្មណ៍ថាមានភាពកក់ក្ដៅហ្មងដែលខ្ញុំគាត់ដឹងថាយើងមកពីណាជាជនជាតិអីហើយគាត់ញញឹមទទួលរាក់ទាក់យើងខ្ញុំមានអារម្មណ៍ថាកក់ក្ដៅមានមោទនភាពដែរដូចថាដូចអាចនិយាយបានថាខ្ញុំចូលមកផ្ទះដូចថាយើងទៅលេងផ្ទះគេហើយម្ចាស់ផ្ទះគាត់ពេញចិត្តអញ្ចឹងណាបងដោយសារមូលហេតុហ្នឹងឯងដែលខ្ញុំមានអារម្មណ៍ថានៅទីនេះគឺខ្ញុំមានផាសុខភាពខ្លាំងមែនតើហើយខ្ញុំចូលចិត្តបដិបត្តិនេះវាឆ្នាំថ្មីហើយចូលវិញក្នុងកីឡាហែលទឹកមួយគឺជាកីឡាមួយដែលពិបាកបំបែកធរៈវេលាមែនទែន1វិនាទីអាចនិយាយបានថាអ្នកខ្លះអាចតតែមួយឆ្នាំទើបអាចបំបែកបានអានេះមនុស្សមួយចំនួនអ្នកខ្លះអាចលើសនឹងទៀត他已经上了一定高度以后，空间越短，他必须要解决更多的问题，越短越难练。短距离的话，你的绝对力量突破，没有绝对力量的话，你的速度起不来。今天游31秒多，今天游不起来，那个动作重，因为没有专门准备这个测试，昨天调整一下，前天还是大重量的体能的这个路上的练习。但是我已经跟他说，他现在的体能并不是他最好的状态。និយាយទៅផឹកមិញហ្នឹងពេលដែលខ្ញុំហាយចប់ភ្លាមហ្នឹងខ្ញុំអត់សប្បាយចិត្តទេហើយខ្ញុំក៏ទៅអង្គុយនៅលើឈ្នន់គាត់បានដើរមកពីក្រោយខ្ញុំហើយគាត់វាយស្មាខ្ញុំចេះគាត់ថាកុំភ័យកុំគិតច្រើននេះគ្រាន់តែជាការវឹកហាត់ទេកុំឲ្យខ្ញុំគិតច្រើនអញ្ចឹងឲ្យខ្ញុំហាយស្រួលកុំភ័យទៀតចាំចាប់ពីស្អែកទៅគាត់នឹងកែបច្ចេកទេសខ្ញុំបន្ថែមឲ្យខ្ញុំល្អជាងហ្នឹង我都跟他讲，现在其实这一帮人里面最累的是他，又想让他长年，你要加强他的这个，加大他的运动负荷量，他承受的也是一个问题，他恢复也是一个问题。下一段就让他就是链条结合，就是既要练还要恢复。និយាយទៅលោកគ្រូគាត់តែងតែលើកទឹកចិត្តយើងមិនថាយើងហាយល្អឬក៏យើងហាយធ្លាក់អីគឺគាត់តែងតែលើកទឹកចិត្តយើងឲ្យយើងខំប្រឹងបន្ថែមដើម្បីឲ្យយើងមានលទ្ធផលល្អគាត់ខ្ញុំសង្កេតឃើញតាំងពីខ្ញុំវឹកហាត់ជាមួយគាត់
មិនថាខ្ញុំចាញ់ឬក៏មិនថាយើងសាងកំហុសនៅក្នុងការប្រកួតដោយអចេតនាអីអញ្ចឹងណាបងតែគាត់ទោះលទ្ធផលយើងបែបណាគឺគាត់អត់ដែលមានពាក្យស្ដីបន្ទោសទេហើយតកតងជាមួយនឹងការប្រកួតឬក៏នេះចឹងគឺគាត់ខ្ញុំឃើញគាត់ខ្វះខ្វាយខ្លាំងមែនទែនសម្រាប់ឲ្យយើងធ្វើបានការប្រកួតបានច្រើនដើម្បីឲ្យទឹកចិត្តយើងនៅទីលានប្រកួតហ្នឹងឲ្យវារឹងមាំជាងមុនគឺខ្ញុំវាយទាំងងងឹតងងល់ហ្មងខ្ញុំប្រកួតទាំងងងឹតងងល់ហ្មងបើគូប្រកួតខ្ញុំរបៀបហាគាត់អត់ល្អត្រង់ណាគាត់ខូចខ្លួនឯងតែយើងអត់ដឹងអញ្ចឹងណាបងតែឥឡូវអត់ទេគឺយើងដូចថាវាយប្រហែលគ្រាប់ដំបងយើងអាចមើលម៉ាក់ចិត្តគូប្រកួតថាគាត់ខ្លាំងកន្លែងណាគាត់ចូលចិត្តអីគាត់ប្រកែអីគាត់អាចនិយាយបានថាគាត់មិនអញ្ចឹងអាចនិយាយបានថាយើងអាច就比赛的时候2个人要斗智斗勇，我要猜你心里边想什么，哎，你要猜我心里边想什么。打到关键时候的心理素质、抗压能力，他每一个队员的对手，他的对手是不一样的打法，所以你不可能拿你的一套战术打所有的对手。有时候我们可以说以特长打特长，有些时候呢，我的特长不如你的特长，这时候我就可以我打我的特短，打你的特短，可能我的特短呢比你稍微好一点点。这就是跟战术是一样的，比赛打到最后就是就是人的这个想法，包括人的思维的一个斗争。ប៉ុន្តែខុសផ្លាយពីឥឡូវគឺខ្ញុំកាន់តែចាញ់គឺខ្ញុំចង់តែហាត់អញ្ចឹងណាខ្ញុំព្យាយាមឲ្យហាត់ទៀតថាខ្ញុំលើក្រោយគឺអត់អាចចាញ់所以我就给他们说，我说你们打每场球的时候，你们代表的不是你们自己，你是代表柬埔寨你们一个国家的一个水平。所以乒乓球的就是精神，他是不到最后一分不放弃。他打到一定时候，他打的不是技术，他打的是一个人的这种综合素质。中国乒乓这种精神，就不放弃不抛弃，而且呢，遇到困难敢于亮剑。ដូច្នេះមានចាញ់មានឈ្នះចាអញ្ចឹងពេលដែលយើងចាញ់យើងអត់អាចឈប់ព្រមនឹងឬក៏យើងអត់អាចសម្រាកឬក៏អីទោះមិនជោគជ័យក៏យើងទទួលបានលទ្ធផលល្អទោះបើយើងបរាជ័យក៏យើងអត់បាក់ស្បាតក៏យើងអាចបន្តដើរទៅមុខទៀតអញ្ចឹងThank you, everybody. Thank you. 时间过得好快哈，6个多月的这个准备结束了嘛。每个阶段都有进步，因为每个月都有测试，每个人的进步都比较大。他已经创造自己最好成绩了，每个人都游到自己最好成绩了，已经超越自己最好成绩了。希望他们通过这次训练回去，我们测试已经长成绩了啊，再长一步。你在训练里面实实在在看到自己的突破，你到比赛一定会看到自己的突破。ហើយយើងឃើញថាដោយកិច្ចសហប្រតិបត្តិការល្អដោយចំណងមិត្តភាពដៃថៃនិងយូរអង្វែងរបស់កម្ពុជានិងសហធារណរដ្ឋជាតិចិនគឺបានធ្វើឲ្យកម្មវិធីនៃការជំនួយឧបត្ថម្ភផ្នែកការបង្ហាត់កីឡាករជម្រើសជាតិនេះបានប្រព្រឹត្តទៅយ៉ាងរលូនហើយយ៉ាងមានប្រសិទ្ធភាពកីឡាករកីឡាការិនីក្រោមការបង្ហាត់របស់គ្រូបង្វឹកនៅមិត្តចិនរបស់យើងឃើញការដែលគាត់យកចិត្តទុកដាក់ខ្ពស់អញ្ចឹងធ្វើឲ្យកីឡាករកីឡាការិនីរបស់យើងនឹងមានការរីកចម្រើនមានវឌ្ឍនភាពល្អនៅក្នុងការវឹកហាត់របស់ខ្លួនហើយជំរុញទឹកចិត្តរបស់គាត់ឲ្យហាត់កាន់តែពុះកញ្ជ្រោលនឹងកាន់តែល្អព្រោះខ្ញុំទទួលបាននៅការវឹកហាត់ល្អនិងការវឹកហាត់របស់ខ្ញុំកាន់តែល្អនិងខ្ញុំទទួលបានបទពិសោធន៍ថ្មីល្អពីលោកគ្រូដែលខ្ញុំយកទៅអភិវឌ្ឍក៏ដូចជាបង្រៀនទៅអ្នកដែលនៅប្រទេសរបស់ខ្ញុំឲ្យគាត់យល់ដឹងពីបច្ចេកទេសថ្មីល្អដែលខ្ញុំទទួលបានពីប្រទេសចិនសម្រាប់សំណួរថាបើសិនជាការមកវឹកហាត់នៅប្រទេសចិននេះគឺជាការចាប់ផ្ដើមថ្មីរបស់ខ្ញុំតើនៅពេលអនាគតខ្ញុំនឹងសម្រាប់ខ្ញុំនឹងមានមោទនភាពខ្លាំងមែនតើហើយខ្ញុំនឹងរងចាំពេលដែលខ្ញុំត្រឡប់ហើយខ្ញុំនឹងប្រកួតជាមួយពួកគាត់ហើយខ្ញុំចង់បង្ហាញពួកគាត់ថាតើការមកវឹកហាត់នៅទីនេះសមត្ថភាពយើងស្ទុះកើនឡើងលឿនកម្រិតណាអញ្ចឹងបងចាហើយខ្ញុំជឿជាក់ថាអនាគតទៅខ្ញុំនឹងមានមោទនភាពពេលដែលខ្ញុំឈរនៅវិស័យនេះហើយទទួលបានការវឹកហាត់នៅប្រទេសចិននេះផ្ទាល់តែម្ដងបងចា